សម្ដេចអធិបតីហ៊ុនម៉ាណែតបានអញ្ជើញជាអធិបតីប្រារព្ធព្រះរាជពិធីបុណ្យទិឃាយុវតនមង្គលថ្វាយសម្ដេចព្រះមហាសុមេធាធិបតីនុនង៉ែតនាព្រឹកថ្ងៃទី21មិថុនាសម្ដេចព្រះមហាសុមេធាធិបតីកតេឧទេសបណ្ឌិតនុនង៉ែតមានព្រះជន្មជាង100ព្រះវស្សាហើយព្រះអង្គគឺជាព្រះសង្ឃខ្មែរលើកដំបូងបំផុតដែលមានព្រះជន្មលើសជាង100ព្រះវស្សាសម្ដេចព្រះមហាសង្ឃរាជាធិបតីស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាអង្គនេះទ្រង់ប្រសូតនៅថ្ងៃទី25ខែមេសាឆ្នាំ1924នៅភូមិត្រពាំងវែងឃុំលំចង់ស្រុកសំរោងខេត្តតាកែវក្នុងព្រះជន្ម11ព្រះវស្សាព្រះអង្គបានសិក្សាអក្សរសាស្ត្រខ្មែរនៅសាលាវត្តពូឃុំពូអង្គរងស្រុកកងពិសីខេត្តកំពង់ស្ពឺក្នុងព្រះជន្ម17ព្រះវស្សាទ្រង់បានទៅស្នាក់នៅសាលារៀនសូត្រធម៌វិន័យនិងព្រះជន្ម19ព្រះវស្សាទ្រង់បានចូលបួសជាសាមណេរនៅវត្តពូឃុំពូអង្គរងស្រុកកងពិសីខេត្តកំពង់ស្ពឺក្នុងសម័យកម្ពុជាប្រជាធិបតេយ្យ3ឆ្នាំ8ខែនិង20ថ្ងៃព្រះអង្គទ្រង់បានពួកខ្មែរក្រហមបង្ខំឲ្យធ្វើការងារគ្មានថ្ងៃឈប់សម្រាកដោយប្រជាជនទូទៅក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979ព្រះអង្គបានជាងសាងព្រះផ្នួសសាឡើងវិញនិងបានគង់នៅវត្តឧណាឡោមចាប់តាំងពីពេលនោះរហូតមក